chừng kia đi sang qua từ lâu bây giờ mà bao giờ sau let's go hãy tập bóng lái cùng biết cả lái đời mình che ចុយអាចកែណាចេញមកព្រមចាប់ឯតែមកមកសុយអូហ្នឹងជើងផ្ទះបុតធ្វើអ្វីឆ្កែវាអស់មកឡើយចុយជួមមុខអញដល់ក្រៅមិនធ្វើមើលមួយសំដែងសំម៉េះចុយចុយព្រោះហត់នៅបណ្ដៅព្រោះតែងាយបានអញ្ចឹងព្រោះគេថាគេមានកំភ្លើងយយក៏ភ្លើងក្រុមសុយគេថាចុះលំវើនៅអើគ្នាអូយអេវើរ៉េ គេថាគេមានកំភ្លើងយយក៏ភ្លើងក្រុមសុយគេថាចង់ទាញខ្ញុំទម្លាក់យយដែលគេគេហាក់ខ្ញុំមិនមានកំភ្លើងថងមានតែកន្តុយបារីទុកគាត់ញៀនភ្នែកពួកអនឡូគេយយបារីរកាយមជ្ឈបាយខាងមុខជាភ្លើងមួយនៅប្រយ័ត្នទីក្រុងប៉ែតគេហាក់គេអ៊ូថាមានកំភ្លើងប៉ុន្តែកំភ្លើងគេកំភ្លើងស្អុយទៅគាត់អត់មានកំភ្លើងទេគាត់មានកន្តុយបារីទុកអុយទេអេដែរអូយបារីរកាយមជ្ឈបាយខាងមុខជាភ្លើងមួយនៅប្រយ័ត្នតែនឹងវាតែមិនដល់ប៉
ផងចាប់បើកភ្នែកខ្ញុំទាន់នៅវិឌីងងមិនទាន់សំពងវាឆ្អែតផងតែស្អីនឹងបញ្ញាបើកភ្នែកអូវាយទៅហើយដាក់លើឡានពេទ្យបណ្ដៃធ្វើចលនាកុំឲ្យថាចង់ឲ្យសង្គ្រោះបន្ទាន់អីចឹងណាកុំឲ្យទៅលឿនពេកដោយសារគាត់សំពងទាន់អាននេះទាន់ឆ្អែតទេសំពងវា is mean like វាយអីចឹងដាល់អីចឹងណាបន្តែភាសាតំបន់គេហៅសំពងបន្តែ oh my god with love it there that's so cool I love it man សង្ខេបមកវិញ distract នេះគឺកើតជាមួយលងបុនលងបុនគឺជាបេក្ខជនប្រឡង The Rapper Cambodia រវាង The Thing The Thing ក៏បេក្ខជនប្រឡង The Rapper Cambodia ដែរ So តោះឥឡូវទៅមើល The Thing reply វិញ So yeah let's go នឹងឲ្យអ្នកគ្នាកុំភ្លេច Abia ផ្សំពីអង្គខ្មែរគ្រប់ត្រួត Abia ដោយគ្រប់ត្រួតផលិតផលខ្មែរដែរ So yeah Hey KK ឆ្កែគេអញ Why I join my love បាត់មួយរយៈអញស្មាននៅក្មេងនៅវិចេះកែវានៅតែឆែកក្រុមគ្រែចាំមកខាន់ទីក្បាលមកប៉ែលវាគិតថាវានឹងលុយអញឃើញចេះរកវានៅដដាលចង់មកលេងជាមួយនឹងអញប្រាប់តាមត្រង់វាណៃមកផែអញឲ្យឯងហៅទាំងបងទាំងប្អូនគ្នាឯងមកជួយហេពួកអាជើង distract ដល់វាណាញ់មកទាំងបងទាំងប្អូនហ្នឹងគឺគាត់សំដៅទៅលើលងបុនហើយនឹង Wano ពួក Wano ក៏ជាម្នាក់ក្នុងចំណោមដែលចាប់ដើមមុនគេដែរ So Oh my god, this guy really want to play this game, bro. The thing, let's go. បងគ្នាមកជួយហេពួកជើង distract ដល់វាណាញ់មកខ្លួនមួយមិនថាជប់អញនៅក្រៅហើយថាអញនៅសំដីគេនេះវាចាំមកតាមទៅមុខតិចតៃអញយកចូលរឹងសិនទេអឺបាត់មុនគាត់មិនបាននិយាយថាគេថាសំដីធ្វើកំសត់អីចឹងឥឡូវគេ reply មកថាជួយហែងចេះមើលទឹកមុខទៀតអីចឹងអូគេអាំងបងវាអាំងក្រុងទីទៅបាក់ខ្នងឬពីមុនអញមិនសូវមាត់ឲ្យលែងអ្នកសុំគិតទៅដើរខាងអ្នកនេះនឹងនោះអាចឹងសំរឿងចាំមកតៃចាំបចប់មាត់ដល់ក្បាលម្បែងក្បឿងអូវ៉ាវកាន់ទឹកដៅទៅអើអរគុណកាន់ទឹកដៅទៅអូកាន់ទឹកដៅទៅកាន់ទឹកដៅទៅតោះចាំមើលលោកបុនតបអុយការលេងមុតសក់ជាតម្រូវការរបស់មនុស្សទូទៅហើយក៏ជាការប៉ះពាល់យ៉ាងខ្លាំងទៅលើសរសៃសក់ផងដែរមានបញ្ហាជើងស៊ីអាចជួយបានភាពរស់រវើកជាមួយនឹងសរសៃសក់ទន់រលោងភាពចែងចាំងមានពន្លឺភ្លឺថ្លាចេញមកពីខាងក្នុងទាំងអស់នេះជើងស៊ីអាចកំបាំងសក់ស្អាត